ូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូខ្ញុំបាទបាទវិចិត្រសាជាថ្មីម្ដងទៀតជាទីមេត្រីនៅពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកបងប្អូនយើងបានទស្សនាពីបាទទេសភាពប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែថតនេះស្ថិតនៅបាទភូមិពោឃុំព្រៃខ្ពស់ស្រុកបាវលខេត្តបាត់ដំបងហើយខ្ញុំបានដឹកយកទស្សនភាពបាទចាប់ពីបាទចុងភូមិរហូតដល់ដើមភូមិដែលខ្ញុំចាប់ជាចេញគឺខាងពីខាងបាទទិសខាងត្បូងមកទិសខាងជើងបាទខ្ញុំនឹងជាដ្រូនចាប់ដិតយកទិដ្ឋភាពនៅខាងភូមិពោក៏ដូចជាភូមិតាម៉ាតដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនៅបាទទីតាំងនេះនាពេលបច្ចុប្បន្នផងដែរហើយក៏សូមអភ័យទៅដល់បងប្អូនបាទទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលោះនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនបាទពីចម្ងាយផងដែរបងប្អូនដែលចូលទស្សនាវីដេអូនេះហើយសូមភ្លេចជួយគាំទ្រនៅឆាណែល YouTube ខ្ញុំបាទថ្មីផងគឺបាទ VICHEARIN Cambodia នេះគឺឆាណែលថ្មីតែម្ដងបានជឿបងប្អូនដែលចូលទស្សនាក៏ភ្លេចជួយចុច Subscribe និងរូបកណ្ដឹងអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីថ្មីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរឥឡូវនេះយើងទស្សនាទិដ្ឋភាពរបស់ខ្ញុំបានអញដែលមានរូបភាពបាទជាបន្តបន្តដូចតទៅខ្ញុំជាដ្រូនមកដល់ឆ្ងាយក្រន់ហើយបងប្អូនចាញ់ពីទីតាំងដើមភូមិរហូតដល់ចុងភូមិខ្ញុំជារៀងឆ្ងាយក្រន់ហើយហើយនេះគឺទិដ្ឋភាពនៅខាងភូមិពោឃុំព្រៃខ្ពស់ស្រុកបាវលខេត្តបាត់ដំបងបើយើងជាដ្រូនទៅត្រង់មកធ្វើដំណើរទៅត្រង់តាមឡាននោះគឺទៅដល់បាទខាងឃុំលវីបងប្អូនឃុំលវីគឺខ្ញុំបានបង្ហាញនៅវីដេអូមុនហើយនៅវីដេអូនេះខ្ញុំបង្ហាញអំពីឃុំព្រៃខ្ពស់ភូមិពោក៏ដូចជាភូមិតាម៉ាតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនេះពេលបច្ចុប្បន្ននេះផងដែរផ្លូវជាតិដែលខ្ញុំកំពុងតែបង្ហាញគឺស្ថិតនៅលើផ្លូវលេខ106បាទហើយយើងអាចធ្វើដំណើរទៅខាងបាទព្រំដែនថៃក៏បានហើយយើងធ្វើទៅត្រង់ធ្វើដំណើរទៅត្រង់គឺទៅខាងបាទទីរួមស្រុកមង្គលបុរីទៅខាងរហាត់ទឹកទៅខាងស្វាយស៊ីសុផុនគឺយើងទៅត្រង់ហ្នឹងក៏បានដែរបងប្អូនហើយយើងបោះមកខាងនេះវិញបាទគឺយើងទៅខាងស្រុកទីរួមស្រុកបាវលគឺទៅដល់ទីរួមស្រុកបាវលហ្នឹងមានប្របាយទៅខាងថ្មគោលទៅខាងឡែមទៅខាងអំពិល5ដើមគឺយើងអាចធ្វើដំណើរបានទាំងអស់បាទគឺប្រទេសកម្ពុជាយើងឥឡូវគឺផ្លូវកស៊ូគឺគ្រប់ទីកន្លែងតែម្ដងបាទរៀងឆ្ងាយក្រន់បងប្អូនដាសាដាច់សេវាបងប្អូនដាសាខ្ញុំនៅកន្លែងរៀងបាំងដើមឈើអញ្ចឹងរៀងដាច់សេវាបន្តិចឥឡូវខ្ញុំនឹងបន្លងត្រូននៅខ្ពស់ឬខ្ញុំនឹងជាត្រូនបកមួយចាប់ផ្ដិតយកទិដ្ឋភាពនៅខាងភូមិតាម៉ាតបាទចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរហើយទីតាំងដែលខ្ញុំកំពុងតែបង្ហាញការទឹកចំនួនជន់លិចហ្នឹងទីតាំងនេះយើងថតពីលើអាកាសចេះទៅលិចឃើញសត្វទឹកតែម្ដងបងប្អូនមកដល់នេះខ្ញុំមកវត្រូនមកចាប់ផ្ដិតយកទិដ្ឋភាពនៅខាងភូមិតាម៉ាតជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនៅខាងភូមិតាម៉ាត
ឃុំព្រៃខ្ពស់ស្រុកបាវលខេត្តបាត់ដំបងជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាយើងធ្វើដំណើរទៅមុខទៅដល់ឃុំលវីឃុំលវីគឺព្រំប្រទល់ខាងបាទឃុំសឿឃុំលវីឃុំសឿឃុំលវីហ្នឹងគឺខាងខេត្តបាត់ដំបងចំណែកឃុំសឿគឺខាងខេត្តបន្ទាយមានជ័យបាទឥឡូវខ្ញុំជាដ្រូនបោកមកវិញហើយចាប់ដាក់យកទស្សនភាពបាទនៅខាងភូមិត្មាតជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនភាពនាពេលបច្ចុប្បន្ននៅចុងឆ្នាំ2022យ៉ាងនេះក្រោមនេះគឺសាលាអនុវិទ្យាល័យព្រៃខ្ពស់មកអនុវិទ្យាល័យព្រៃខ្ពស់ដែលស្ថិតនៅក្នុងឃុំព្រៃខ្ពស់ស្រុកបាវលខេត្តបាត់ដំបងនាពេលបច្ចុប្បន្នមកឥឡូវខ្ញុំជាដ្រូនចុះដល់ផ្លូវចូលទៅខាងភូមិត្មាតឃុំព្រៃខ្ពស់ស្រុកបាវលខេត្តបាត់ដំបងហើយនៅខាងមុខនោះមានផ្លូវមកខ្សែចូលទៅនោះគឺក្នុងភូមិត្មាតអីបើយើងធ្វើដំណើរទៅត្រង់នោះគឺអាចទៅដល់ភូមិមកឃ្លឿភូមិព្រៃខ្ពស់ហើយជាហូហែហ្នឹងឯងបងប្អូនតែសារផ្លូវនេះគឺបាកាលទឹកចំនួនជន់លិចហ្នឹងរៀងខូចខាតច្រើនកន្លែងបងប្អូនតែខ្ញុំមិនដែលបានធ្វើដំណើរចូលតាមផ្លូវនឹងទីតាំងពីទឹកលេចមកពីមុនក៏ធ្លាប់ធ្វើដំណើរតាមផ្លូវនឹងទៅខាងបាទខាងមកឃ្លឿខាងព្រៃខ្ពស់ខ្ញុំធ្វើដំណើរទៅតាមផ្លូវនឹងតែបច្ចុប្បន្ននេះដោយសារផ្លូវនឹងខូចច្រើនណាស់បងតើមកគឺមានខូចជាច្រើនកន្លែងអញ្ចឹងខ្ញុំក៏មិនអាចធ្វើដំណើរទៅតាមផ្លូវនឹងបានទេដោយសារពិបាកបងហើយនៅខាងក្រោមនេះខាងក្រោមនៅខាងក្រោមនេះគឺសាលាមណ្ឌលសុខភាពបាទមណ្ឌលសុខភាពឃុំព្រៃខ្ពស់បាទគឺទល់មកផ្លូវចូលនឹងខាងបាទភូមិត្មាតនេះតែម្ដងបាទភូមិត្មាតនេះគឺនៅខាងលេខផ្លូវថ្នល់ជាតិបងប្អូនក៏លេខថ្នល់ជាតិលេខ160បាទឥឡូវខ្ញុំជាដ្រូនឆ្ពោះទៅចាប់ដាក់យកទៅខាងភូមិត្មាតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយវីដេអូនេះមានរយៈពេលរហូតដល់15នាទីបងប្អូនចឹងអត់តាន់ចាប់ទេនៅពាក់កណ្ដាលទៀតបងប្អូនបាទគឺទិដ្ឋភាពនៅខាងភូមិត្មាតនាពេលបច្ចុប្បន្នលោករលែកមើលទឹកស្ទឹងចាប់ផ្ដើមស្រកអស់បងប្អូនទឹកស្ទឹងស្រកច្រើនមែនទែនឥឡូវនេះខ្ញុំថយដ្រូនមកក្រោយហើយដើម្បីចាប់ផ្ដើមចូលទិដ្ឋភាពជាបន្តទៀតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទទីតាំងនៅខាងក្រោយផ្ទះបងប្អូនប្រជាពលរដ្ឋយើងភាគច្រើនគឺកន្លែងដីស្រែតែម្ដងបងប្អូនបាទឥឡូវយើងក៏លើកមកមើលទិដ្ឋភាពដីស្រែបាទវាស្រែវាស្រូវនៅទីតាំងនេះដោយសារការទឹកចំនួនជន់លិចហ្នឹងគឺលេចអស់តែម្ដងបងប្អូនមកជួបនេះបានឥឡូវនេះយើងក៏លេចមកមើលទិដ្ឋភាពនេះពេលបច្ចុប្បន្ននេះថាតើបងប្អូនយើងក៏បានបាទសាបព្រោះបានពេញបាទទីតាំងនៅដីស្រែទាំងអស់តែដែរឬទេបាទទស្សនាជាបន្តទៀតបាទThank you.
chia drone mà đó mà lại tì tặng để chúng mình chia làng với hai bằng phone mà chẳng bạn vì đọc chúng có chút đa tì bình chọn phong đài có xong thay em nó còn đó bằng phone tặng phong đài để bạn cho room tôi xin video dựng chúng tăng vì đam rồi đó tì bình chọn hai cái xong chút bố đó bằng phone tặng ọc nía xong mình sốc phép đó tôi nằm mà chụp tay sốc xoá tập hiệp tạm lâu rồi xì tôi tù tiên mình bán miên sốc hiệp mình côn nâng đầy sốc nông cửa xa chia nị răng ta tờ phong đài công ty rung chạm tam đan tu sơn à video thay chia bản to tiếp phong đái trong mang chai đồng lấy từ tập hiệp xem xin là bật tay khám chia dưỡng chia bản to tiếp chai chun bằng phone từ ngọc nia ban tu sơn à hai bằng phone để chơi tu sơn à video này hãy công ty chui chia subscribe nâng rub cần đăng lại mùi phong làm bay từ tour ban video thay các đội chia cam đo cầm năng chất đọc theo bạn làm bay phần video thay chai chun bằng phone từ ngọc nia ban tu sơn à chia bản to tiếp phong đái và channel YouTube nó cứ channel thay bằng phone xa channel chả nó miền bảy hà error chứ bằng phone chẳng có trong một cái nơi channel YouTube thay đã bị sắp sai và nơi tự tập hiệp tế cam chi dương chạy chun bằng phone đang nong nong cao bật tế ban tổ sản phẩm tự tập hiệp nơi tế cam chi dương nia pel bảy chả bàn chẳng hạn có channel nó cứ tự bật thay chứ bằng phone đã cho tổ sản phẩm nơi video và nong channel YouTube và một nước việt nam tiếp tiếp sọc mọc trong nước anh tôi sơn nơi tôi tập hiệp và nằm tại campuchia nơi channel youtube thay đổi bọc trong bát cứ mình chỉ một thà việt nam cambodia và trường mà phụ nữ châu tôi sơn không thể chui chạy đồng lề và mà phụ nữ bạn đang phóng mà thà channel youtube trong nước vì muốn nâng air hơi bà lâu mà tôi sơn nơi channel youtube thay đổi với mà đoàn bạn trong trong mình nằm đang chụp đẹp tại bên này tiếp mà phụ nữ trong bên này trong bát việt nam mà có số một con ba sôm chụp đẹp liền.